នេះគឺ strawberry ដែលខ្ញុំយកទៅធ្វើត្រាប់ប្រាប់បងប្អូនអ្នកគ្នាណាដែលគាត់ចូលចិត្តញ៉ាំប្រភេទត្រាប់បៀតនំប៉័ងអីចឹងគឺបងអាចបងប្អូនអាចធ្វើជាមួយនឹងផ្លែ strawberry ឬក៏ផ្លែឈើអ្នកទាំងអស់គ្នាចូលចិត្តបានប៉ុន្តែអ្វីដែលយើងភាគច្រើនដែលខ្ញុំបានធ្វើគឺខ្ញុំធ្វើមួយ strawberry បងប្អូនអ្នកគ្នាចាអញ្ចឹងចាំមើលលទ្ធផលទាំងអស់គ្នាចាំបងប្អូនតាមវីដេអូដាក់វីដេអូ strawberry ទៅហើយអាចជជែកទៅនៅតែមានការគឺអាចធ្វើជាសម្រាប់បានមានអាចតាមនៅក្នុងអឺតែមិនបានតែដាក់ស្ករនៅក្នុងនៅក្នុងអឺតាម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 នៅក្នុងនេះវាឡើងដោយតំណាងឲ្យបងប្អូននេះហើយទុកបៀនតាំងឆ្ងាញ់មិនទៅចេតនារបស់យើងនេះគឺខ្ញុំយកមកបៀនលើនំប៉័ងបងប្អូនគឺញ៉ាំទៅឆ្ងាញ់ហ្មងណាវាមានអត្ថប្រយោជន៍ច្រើន